សួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាថ្មីម្ដងទៀតជាមួយ Simple Tutorial ថ្ងៃនេះយើងមានវិធីមួយដើម្បីចង់បង្ហាញដល់អ្នកថាពីរបៀបណាថា how to create Apple ID នៅក្នុង in China គឺតើយើងត្រូវបង្កើតនៅគណនី Apple នៅក្នុងប្រទេសចិនដោយរបៀបណាអូខេសូមចាប់ផ្ដើមទាំងអស់គ្នាដូចតទៅបាទឥឡូវយើងមាន iPad មួយយើងចាប់ផ្ដើមជាមួយ iPad បាទជាដំបូងយើងសូមចូលទៅកាន់ setting អូខេបន្ទាប់ពីចូលទៅកាន់ setting ហើយសូមជ្រើសរើសយកនៅពាក្យ sign in to your iPad អូខេបន្ទាប់ពីនឹងហើយគឺយើងចុចលើពាក្យ don't have Apple ID or forget it អូខេបន្ទាប់មកយើងចុចលើពាក្យ create Apple ID អូខេបន្ទាប់ពីនឹងហើយយើងសូមបង្ចាំបន្តិចអូខេយើងដាក់ថ្ងៃខែឆ្នាំកំណើតរបស់យើងឧទាហរណ៍គ្រាន់តែជាឧទាហរណ៍ប៉ុណ្ណោះគឺយើងដាក់ថ្ងៃ1ខែ1ឆ្នាំ2001អូខេ1ខែ1 2001តមកយើងចុចលើពាក្យ next អូខេតមកយើងដាក់ឈ្មោះរបស់យើងដាក់ឈ្មោះអីក៏បានដែរគឺដាក់ជាភាសាអង់គ្លេសទៅងាយស្រួលបន្តិចគឺយើងដាក់ឧទាហរណ៍អូខេបន្ទាប់មកយើងចុចលើពាក្យ next អូខេបន្ទាប់លើពាក្យ next ហើយគឺមាន option 2គឺយើងទី1គឺ use your current email address ហើយនឹងទី2គឺ get a free iCloud email address អូខេនៅចំណុចនេះគឺយើងមិនចង់បង្កើតនៅ email ថ្មីទៀតទេគឺយើងប្រើ free iCloud email get ពី email របស់ Apple តែម្ដងគឺចុចលើពាក្យ get a free iCloud email address អូខេបន្ទាប់មកយើងដាក់ ID របស់យើងគឺយើងដាក់ឲ្យងាយស្រួលចាំខ្លួនឯងអូខេខ្ញុំដាក់តមកសូមចុចលើពាក្យ next តមកសូមចុចលើពាក្យ get email address តពីនឹងហើយគឺយើងបង្កើត password អូខេ password គឺយើងដាក់អីក៏បានដែរឲ្យជាយើងងាយស្រួលចាំបន្ទាប់មកយើងសូម verify វាតមកសូមចុចលើពាក្យ next អូខេបន្ទាប់មកសូមចុចលើពាក្យ question អូខេយើង select questionតមកសូមយកពាក្យចម្លើយអូខេសំណួរទី2គឺយើងជួយអូខេលើពាក្យ next ទី3គឺយើងអូខេយើងដាក់អក្សរទៅអូខេបន្ទាប់មកយើងចុចលើពាក្យ next អូខេសូមធ្វើការរងចាំបន្ទាប់មកសូមចុចលើពាក្យ agree ចុចលើពាក្យ agree ម្ដងទៀតអូខេពេលនេះវានឹងចាប់ផ្ដើមមកយើង sign in ចូលទៅក្នុង iCloud គឺទៅក្នុង iPad របស់យើងតែម្ដងសូមធ្វើការរងចាំអូខេសូមរងចាំបន្តិចវា
កំពុងទៅ sign in ចូលទៅក្នុង iPad របស់យើងអូខេពេលនេះគឺវា sign in ចូលហើយគឺវាមានទាំងឈ្មោះហើយនិង email មានទាំង email មួយគឺពី iCloud អូខេបន្ទាប់ពីហ្នឹងហើយគឺយើងសូមចូលទៅកាន់ App Store របស់យើងគឺដើម្បី sign in គឺក្នុងការងាយស្រួលក្នុងការ download អូខេសូមចុចលើពាក្យរូបមនុស្សនេះសូមចុចលើពាក្យរូបមនុស្សនេះអូខេចុចលើហ្នឹងហើយគឺយើងវាបញ្ចូលមកសូមវាលើពាក្យ password មកសូមចុចលើពាក្យ sign in អូខេសូមធ្វើការរងចាំបន្តិចវានឹង sign in សារតែអ៊ីនធឺណិតរបស់ខ្ញុំមានល្បឿនរៀងយឺតដូច្នេះហើយយើងត្រូវធ្វើការរងចាំបន្តិចអូខេ review អូខេសូមចុចលើពាក្យ review ទៅពី review ហើយវានឹង loading ផ្ទាំងថ្មីមួយមកអូខេសូមរងចាំទៀតអូខេបន្ទាប់មកវាគឺវាឲ្យយើង complete នៅ Apple ID របស់យើងនៅទីនេះគឺយើងសូមដូរនៅប្រទេសចិនអូខេជ្រើសរើសយកនៅប្រទេសចិនគឺមានន័យថា China Mainland អូខេបន្ទាប់ពី China Mainland ហើយយើងចុចលើពាក្យ next politically អូខេក៏មកចុចលើពាក្យ next ក៏មកសូមចុចលើពាក្យ nan អូខេ street បាទដោយសារនៅទីនេះគឺខ្ញុំមិនបានដឹងអំពី address អូខេយើងសូមឆែកមើលនៅក្នុង Google Map បន្តិចអូខេតាមរយៈ Google Map គឺយើងវាយចិនប្រទេសចិនមួយទៅអូខេយើងចុចលើប្រទេសមួយដែលមានយើងចុចលើសាលាមួយដែលមើលទៅវាមាន address គ្រប់គ្រាន់ address គ្រប់គ្រាន់ហ្នឹងគឺវាមានទាំងទីតាំងវាមានទាំងទីក្រុងហើយនឹងគេហៅថា postcode អូខេយើងយកផ្សេងទៅកុំយក Wuhan ជីហានអូខេជីហានអត់មានទេ Xiamen អូខេយើងសូមយកប្រទេសយើងសូមយក address នេះអូខេសូមឲ្យពាក្យ street គឺនេះឯង Siming SRD អូខេ postcode គឺ36 1005អូខេ region គឺយើងដាក់ region គឺយើងដាក់ Xiamen Fujian ដល់មក district ឬក៏ district ឬ Fujian ឬ Fujian ចំណែក region គឺយើងដាក់
Salmon A M E N Salmon ចំណែកលេខទូរស័ព្ទគឺយើងនេះលេខទូរស័ព្ទគឺយើងដាក់ហាប់មកទៅមិនបាច់ឲ្យដូចទេគឺបូក86 04 ដងគឺយើងដាក់1 2 3 4អូខេដល់ពីនោះហើយចុចលើពាក្យ next អូខេ Apple ID complete មានន័យថាគឺ Apple ID យើងគឺត្រូវការបង្កើត Apple ID គឺត្រូវបានបញ្ចប់ហើយនៅពេលនេះគឺយើងអាច download នៅកម្មវិធីរបស់ប្រទេសចិនបានច្រើនដែលយើងចង់បានគឺវាលពាក្យ China គឺវាមានអក្សរចិនមកតែម្ដងអូខេការបង្កើតនៅគណនី Apple របស់ប្រទេសចិននៅពេលនេះក៏បានបញ្ចប់ទៅហើយដែលបានសូមអរគុណលោកលោកស្រីនិងកញ្ញាដែលបានចំណាយពេលវេលាក្នុងការតាមដានហើយបើពេញចិត្តនៅវីដេអូនេះសូមជួយចុច like subscribe share and comment also បាទសូមអរគុណសូមជម្រាបលា